បាទខ្ញុំបាទសូមគោរពជម្រាបសួរទៅដល់ប្រិយមិត្តពុកម៉ែបងប្អូនទូទាំងលោកតាទាំងអស់ជាទីគោរពរាប់អានបាទថ្ងៃនេះខ្ញុំបាទបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហိုင်းបាទដែលមានចំណងជើងថាទឹកចិត្តម្ដាយបាទលីមិនតិចម៉េងស្រោទឹកភ្នែកម្ដាយជាសន្តិសុខស្កាត់ពីខេត្តមកលើកទឹកចិត្តដល់ Studio ហើយថែមទាំងចិច្ចចិច្ចបាទហើយថែមទាំងយ៉ាងម៉េចបាន បាទប្រិយមិត្តបានជ្រាបរួចមហើយថាយុវជនលីមតិចម៉េងបាទជាបេក្ខជនលេខធ្លោជាងគេបាទតាំងពីបង្ហាញសមត្ថភាពដំបូងក្នុងការពិធី Cambodia Idol រដូវកាលទី4ក្នុងវគ្គចែក Audition បាទរហូតមកដល់វគ្គ Live Sound នោះបាទបាទលីមតិចម៉េងតែងតែធ្វើបានល្អជានិច្ចបាទជាមួយនឹងសម្លេងក្រអូនក្រាវរបស់រូបគេ មកហើយចំនួនអ្នកគាំទ្រក៏កានឡើងជាលំដាប់ជាពិសេសមកក្រោយពីដឹងពីប្រវត្តិគ្រួសាររបស់រូបគេទៀតនោះសំទុះនៃការគាំទ្រក៏កាន់តែខ្លាំងបាទមកនៅក្នុងការឡាយមួយកាលពីពេលថ្មីថ្មីកន្លងទៅនេះបាទទឹកម៉េងបានប្រាប់ថាឪពុករបស់ខ្លួនបាទធ្វើការជាអ្នកបើកបលឡានដឹកសេះនៅចម្ការលើនៅសាលារៀនអឺ បេតអេលបាទដែលចំណែកឯម្ដាយគឺធ្វើជាសន្តិសុខផងនិងជាអ្នកលក់អីវ៉ាន់ចាប់ហួយផងបាទនៅរោងចក្រកម្ពុជាបាទបបិកជនលេខធ្លោមកពីខេត្តកំពង់ចាមរូបនេះបញ្ជាក់ទៀតថាលោកមានបងប្អូនបង្កើតចំនួន2នាក់បាទប្អូនទី2ឈ្មោះលឹមតៃហុងបាទហើយប្អូនបើខ្លួនបាទឈ្មោះលឹមមួយចែង បាទខាងខ្លួនជាកូនបងបាទនៅក្នុងគ្រួសារបាទលោកថារឿងគ្រួសារនេះលោកអាចប្រាប់បានតែប៉ុណ្ណឹងតែប៉ុណ្ណោះបាទបាទអញ្ចឹងក្លេកតើមើលយកថ្ងៃទី21ខែសីហាឆ្នាំ2022បាទជាពាក្យកំណាផ្នែកព្រត់នោះបាទលឹមតိတ်ម៉េងនៅតែបន្តធ្វើបានល្អដដែលបាទរហូតមានអ្នកទស្សនាច្រើនជាងគេនៅលើទំព័រ Facebook Cambodian Idol អឺនៅពេលដែលរុកគេបង្ហាញសមត្ថភាពបាទហើយអ្វីដែលកាន់តែពិសេសទៅទៀតនោះបាទម្ដាយតិចមេងបាទដែលជាសន្តិសុខបាទបានស្កាត់ពីខេត្តមកលើកទឹកចិត្តដល់스튜디오ថែមទាំងមានបាច់ផ្កាបាទអមដោយកំរងលុយខ្មែរទីផងបាទបាទការដែលម្ដាយស្កាត់មកលើកទឹកចិត្តនេះបាទសូមបីតិចមេងខ្លួនឯងក៏ มันដឹងនោះដែរបាទទៅនៅលើឆាកនោះបាទលោកស្រော့ទឹកបាណេកពោលពីថាបាច់ផ្កានេះជាបាច់ផ្កាអ្នកម្ដាយខ្លួនបាទហើយសូមបបីតែខ្លួនក៏មិនដឹងថាអ្នកម្ដាយមកនោះដែរបាទគាត់បញ្ជាក់ថានៅក្នុងវគ្គកណ្ដាលកដាច់ប្រូតនេះបាទលឹមតិចមេងបានជាប់ Top 1បាទខ្ល้ายជាបេក្ខភាពដណ្ដើមពានតំណែងលំដាប់ថ្នាក់ពិភពលោក K-Media <meng> Idol រដូវកាលទី4នៅសัปดาห์ក្រោយនេះ បាទគណៈសន្តិសុខនៃការគ្រប់គ្រងរបស់លោកមិនដល់1ឆ្នាំនោះបាទត្រូវបានគណៈកម្មការឆន់សវនារីថាប្រហែលតារាដែលខំសាងបាទ5 6ឆ្នាំហើយនោះបាទបាទអញ្ចឹងយើងឃើញថាក្លិមតិចមេញមកគឺធ្វើបានល្អជាងគេបាទនៅក្នុងវគ្គពាក្យកណ្ដាលផ្ដាច់ប្រត់នេះបាទ បាទអញ្ចឹងយើងមានតែចាំអត់មើលបន្តទៅទៀតបាទថាតើបាទអ្នកដែលបានលើកពានប៉ិតប្រកតបាទតើជាសូហ្វីតិបាទជាបាទលីមតិចម៉េងឬក៏ជានាងដាវីនបាទឬមួយក៏ជាស៊ីនច័ន្ទពលឺបាទ បាទអរគុណសម្រាប់ការតាមដានទស្សនៈរបស់ប្រិយមិត្តពុកម៉ែបងប្អូនទូទាំងលោកតាទាំងអស់បាទសូមជួយចុច subscribe បាទដាក់សញ្ញាកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃពី Channel របស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមគ្រប់លា